ឥឡូវហ្នឹងអាមួយនោះអត់រៀនស្បតជាមួយខ្ញុំរហូតដល់ថ្ងៃនេះវាសិតតាហួសសម័យអីចេះចោះខ្លាំងប្រកាសដឹកនាំបាតកម្មស្រាប់តែខ្ញុំទៅដល់ថាថាខាងនេះវាថាវាឈប់ដកថយអស់ព្រោះវាដឹងតែមនុស្សវាមកតែហើយមនុស្សមកទទួលខ្ញុំវាច្រើនឥឡូវដឹកទៅធ្វើអីធ្វើទៅអស់លោកធ្លាប់ហើយរឿងកុំថាខ្ញុំសូមជំរាបបន្តិចទៅចារឿងបាតកម្មនោះអាមសៀមួយនេះណានៅក្នុងប្រទេសវាធ្វើបាតកម្មវាឡើងដល់7ក៏ឡើងនេះបាតកម្មចុះបាតកម្មឡើងរឿងមិនមែនទឹកនឹងរឿងចាប់ហាដៃជួនក្បត់ជាតិនឹងរំលាយគណៈបកនយោបាយឬការបោះឆ្នោតបានមានបាតកម្មអានេះធ្វើបាតកម្មតាំងពីរហូតខ្ញុំទៅប្រជុំកាលនោះគេហៅ CZអាយកកអាយកកអាយកកតូក្យូនិងអាយកកប៉ារីខ្ញុំទៅអាយកកប៉ារីឆ្នាំ2000ឆ្នាំ2000វាទៅចេះនោមគ្រាបានប្រហែលជា2 10នាក់3 10នាក់ធ្វើបាតកម្មទៅកន្លែងណាទៅកន្លែងអាស្នាកាស្នាកាធនាគារពិភពលោកដល់បាតកម្មនៅពីមុខខាងប្រាំទេស្នើខ្ញុំឲ្យខ្ញុំចេញតាមទ្វារក្រោយបាទខ្ញុំប្រាប់ខ្ញុំថាសុំកុំភាន់ច្រឡំខ្ញុំចូលតាមទ្វារមុខខ្ញុំចេញតាមទ្វារមុខឥឡូវបើអាយដាមលោកប៉ូលីសឯងគ្មានសមត្ថភាពទេសុំជួយហៅឲ្យខ្ញុំជួបប្រធានាធិបតីសារមានអីកាន់តែប៉ុណ្ណឹងអានោះហៅអាទៅអីអាពួកអាវខ្មៅគោអានោះយកមកដេញរត់ចោលស្បែកជើងកែចោតពីគូខ្ញុំចេញតាមណាខ្ញុំចូលតាមនោះអត់មានមកប្រែផ្លើប្រើគ្រប់នេះអញ្ចឹងតាំងពីឆ្នាំ2000អានេះទៅណារហូតដល់ទៅស្រុកប្រាំងឆ្នាំប្រមាណ2015បងប្អូននៅក្នុងស្រុកគេតំបាត់ដាក់អស់ប្រមាណអ្នកហើយបាតកម្មនៅប៉ារីគេបាតកម្មនៅពេញពួកអានឹងសិតបាតកម្មដូចគ្នាព្រោះពួកអានៅពេញវាបញ្ជាទៅបូកជាមួយនៅអានោះហើយលេងខូចជីកកប៉ាល់ហោះជាមួយគ្នាតែដឹកនាំបាតកម្មនៅយូយ៉កដល់តែយើងទទួលបានរបាយការណ៍ប្រាក់ចំណាយទៅលើបាតកម្មបានយើងដឹងថាប្រពន្ធអាចោលមកទៀតឥឡូវទៅទៀតទៅទៅទៀតទៅហូចវាឆ្ងាញ់តែនេះទៀតវាមានអាមនុស្សក្នុងស្រុកមួយចំនួនអាមនុស្សនៅក្រៅស្រុកមួយចំនួនថាលោកហ៊ុនសែនបោមុខគេស្ដីឲ្យពេញអង្គការសហជីវិតអោប្រែហើយដូណាល់ត្រាំថ្លែងតាំងពីមុនទៅប្រធានាធិបតីត្រែងតែគេថ្លែងគេថ្លែងគេទៅបាត់ទៅហើយឥឡូវទៅយកឯកសារនៅអង្គការសហជីវិតសន្តគ្រប់នយោបាយរដ្ឋមន្ត្រីប្រធានាធិបតីទាំងអស់ត
ើមយកមកបង្ហាញវាឲ្យភ្លឺភ្លេកតើមាននិយាយពីកម្ពុជាមួយម៉ាត់តបង្ហាញវាពួកអានេះតលខ្ញុំវាយសារវាយខ្ញុំប្រហោះ Facebook ចេញពីចេញពីអាកដាលអង្គការសារវិជ្ជាជីវៈទុកតាអាហូបថតបានប្រមាណសិលឹកពេលខ្ញុំមិនវាយសារខ្ញុំថាពាក្យខ្មែរថាដេញតន់កំជាន់កែងប៉ុន្តែពួកនេះជាពិសេសតន់ដិតរត់ចោលគុកបើមិនជាន់កែងទេមិនរៀងចាល់ទេហើយវាបបស្រ័យឯណាទៅដែលថាអាមេរិកមិនឲ្យជាប់ដីក្នុងពេលដែលប៉ូលីសអាមេរិកត្រូវការពីនយោបាយរដ្ឋមន្ត្រីពីប្រទេសមួយគេថាគេជួអាសនៈនៅអង្គការសហវិជាតិហើយក្រោយមកគេថាគេអត់ជួអាសនៈទេតែគេមិនឲ្យប្រតិភូលោកហ៊ុនសែនចូលរួមអាណាមានសិទ្ធិខ្ញុំនិយាយថាអាណាយ៉ាងមកបើថាឈួតឈួតទៅកុំនាំកូនខ្មែរឈួតណាហើយជាពិសេសសោកស្ដាយបំផុតនាំសមាជិកសមាជិការបស់ខ្លួនឈួតមកអាមានអាមួយនោះថាជួបអគ្គលេខាអង្គការសហវិជ្ជាច្បាស់ជាទៅប៉ុន្តែនេះអត់ស្គាល់ទេហើយសូមប្រាប់អគ្គលេខាធិការអង្គការសហវិជ្ជាជាមួយហ៊ុនសែន30ឆ្នាំធ្វើការជាមួយគ្នានៅក្នុងសង្គមប្រជាធិបតេយ្យជាមួយគ្នាឬហៅថាចលនាសង្គមនិយមជាមួយគ្នាជួបគ្នាហើយពេលល្ងាចនោះលោកជំទាវអង្គការតាវីទៅគេកំណត់ព្រោះគាត់ទទួលគណៈបព្វភូចូលដល់200គណៈបព្វភូនោះប៉ុន្តែខ្លះគេយូរហើយខ្ញុំទៅតែ7នាទីទេគាត់ទៅដល់ហើយធម្មតាមនុស្សវាស្គាល់គ្នារាប់សិបឆ្នាំហើយនោះអង្គតូនយូជាមួយខ្ញុំមនុស្សធ្វើការនៅក្នុងអាដីក្របខណ្ឌតំណាក់តំណងប៉ានៅប៉ាជាមួយគ្នាក្រោយមកខ្ញុំជានាយករដ្ឋមន្ត្រីកម្ពុជាគាត់ជានាយករដ្ឋមន្ត្រីប៉ូទុយហ្គាល់ជួបគ្នានៅម៉ានីឡាហើយគាត់ទូរស័ព្ទមកនៅពេលដែរបុណ្យបោះឆ្នោតមួយម៉ាត់ពីរឿងកម្ពុជាក៏អត់និយាយតដល់ខ្ញុំថាខ្ញុំដឹងថាអាដាមរវល់ហើយខ្ញុំមិនដឹងថាអាដាមធ្វើនយោបាយរដ្ឋមន្ត្រីឬអត់នឹងអគ្គលេខាធិការអង្គការសហវិជាតើធ្វើនយោបាយរដ្ឋមន្ត្រីរវល់ជាងឬធ្វើអគ្គលេខាធិការអង្គការសហវិជាតរវល់ជាងខ្ញុំមិនដឹងទេតែខ្ញុំមានចំណុច3ប្រាប់អាដាមទី1មកចាក់មណ្ឌលសិទ្ធិមនុស្សនៅព្រំពេញអស់អាណត្តិហើយខ្ញុំសូមជូន2ឆ្នាំទៀតបើទោះបីមានរឿងអីកើតឡើងក៏ខ្ញុំប្រោសប្រាជ្ញជាមួយនឹងការគោរពសិទ្ធិមនុស្សតើឲ្យបន្តហើយខ្ញុំនឹងទៅស៊ឺណែវអាចចុះអត្តលេខានៅទីនោះទី2ភវិការសម្រាប់កាត់ទោសខ្មែរក្រហមសម្រាប់ភាគីកម្ពុជានឹងបន្តចេញភវិការនេះតទៅទៀត
ហើយកម្ពុជានឹងចូលរួមជាមួយអង្គការសហជីវិតដើម្បីចលនាលុយសម្រាប់ភាគីអន្តរជាតិទី3ខ្ញុំបានប្រុងប្រៀបកម្លាំងត្រៀមកម្លាំងរួចស្រេចហើយដើម្បីចូលរួមបេសកកម្មរដ្ឋសាសនាតើអាយដាមចង់ឲ្យខ្ញុំទៅប្រទេសណាគាត់ប្រើពាក្យថាម៉េចដូចជាភ្លេងកំដរអ្វីដែលខ្ញុំប្រាប់ទៅគាត់ដូចជាភ្លេងកំដរគាត់យើងដឹងតែគេហត់ហើយកោតអាមេបាតកម្មនៅនោះវាថាលោកហ៊ុនសែនទៅគេគៀបហើយអាមនុស្សនៅនេះទៅគេមួយចំនួនគេដឹងហើយខ្ញុំគ្រាន់តែថាខ្ញុំមិនបញ្ចេញឈ្មោះរបស់ដឹងទេនៅក្នុងនេះមាននៅក្នុងនេះមានណៃនិយាយឥឡូវបន្តិចទៀតថៃជប៉ុនណាខ្ញុំនឹងតរប្រទេសជប៉ុនជប៉ុនគៀបទៀតហូចមួយនោះគេថាឥឡូវវាទៅជាគេថាអង្គការសហជាតិលែងសំខាន់ពីមុនវាថាសំខាន់ឥឡូវដល់យើងទៅនោះវាថាលែងសំខាន់អញ្ចឹងវានៅសល់អីសំខាន់ទៀតនៅអាស៊ីអឺរ៉ុបអាស៊ីអឺរ៉ុបចាំឲ្យតនាងឯងមាននាងមួយនោះខ្ញុំហៅមាននាងអញ្ចឹងទៅវាថាមុខតមាននិយាយសុំទោសបើសិនជាហ៊ាននិយាយរឿងកម្ពុជាក្នុងសកលថ្លែងការណ៍សកលថ្លែងការណ៍អាស៊ីអឺរ៉ុបចេញអរួចខ្ញុំនិយាយខ្ញុំមកព្រោះអានេះធ្វើការតាមកងសង្ស៊ីតមាននិយាយដល់កម្ពុជាគឺអត់អត់ចេញរួចអត់មានបោះឆ្នោតភាគតិចភាគច្រើនទេកងសង្ស៊ីតែកម្ពុជាចំទាស់មួយគឺចោះប្រទេសប្រជាផ្ទះមិនទុកឲ្យបរាជ័យទេអ្នកឯងចាំរៀនឲ្យស្គាល់វេទិកាពិភពលោកទៅអ្វីទៅដែលហៅថាមហាសន្និបាតអង្គការសហប្រជាជាតិអ្វីទៅដែលហៅថាក្រុមប្រឹក្សាសន្តិសុខតម្លៃនៃមហាសន្និបាតអង្គការសហប្រជាជាតិយ៉ាងម៉េចតម្លៃនៃក្រុមប្រឹក្សាសន្តិសុខយ៉ាងម៉េចសិទ្ធិវេតូនៃប្រទេសធំយ៉ាងម៉េចការងារក្នុងក្របខ័ណ្ឌអាស៊ានយ៉ាងម៉េចអាស៊ានបូក1អាស៊ានបូក3យ៉ាងម៉េចអាស៊ីបូក2យ៉ាងម៉េចអាស៊ីអឺរ៉ុបយ៉ាងម៉េចអាស៊ានអឺរ៉ុបយ៉ាងម៉េចណែឯងរៀនយល់គួរតែរៀនយល់គួរតែរៀនយល់ប៉ុន្តែសោកស្ដាយពួកគេមិនត្រឹមពោះសេចក្ដីត្រូវការរបស់គេគឺភូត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 ជាអេកូបងតើបីពួកគេសុំអញ្ជើញរងចាំទៅចាំអាណៃណែអាខ្មោចនឹងរស់ឡើងវិញចាំទៅអាខ្លះគេត្រៀមហើយត្រៀមក៏អាយចូលធ្វើការវិញចាំទៅបើបោះឆ្នោតឃុំសង្កាត់ចាំឆ្នាំ2022បើបោះឆ្នោតតំណាងរាស្ត្រចាំ2023ហើយចាំហ្នឹង